ចឹងខ្ញុំសង្ខេបមកវិញថាប្រព័ន្ធតេស្តហ្នឹងយើងប្រើបានតែជាមួយ QR code ថ្នាលចំនួនថ្មីទេព្រោះយើងធ្វើសំដៅទៅលើប្រព័ន្ធថ្មីចឹងប្រព័ន្ធថ្មីយើងយើងនឹងព្យាយាមប្រើគណនីតែមួយហើយយើងអាចប្រើបានច្រើនប្រព័ន្ធអញ្ចឹងយើងទុកប្រព័ន្ធ POP ទុកកន្លែងរៀនដែលលោកគ្រូអ្នកគ្រូបានឃើញពីមុនមកហើយប្រព័ន្ធតេស្តនេះគឺយើងទុកសម្រាប់ប្រឡងតេស្តហើយសូមជម្រាបឃើញជម្រាបជូនលោកគ្រូអ្នកគ្រូផងដែរថាក្នុងប្រព័ន្ធតេស្តហ្នឹងខ្ញុំ limit ឲ្យសិស្សម្នាក់ធ្វើបានតែ10ដងទេបើគាត់ធ្វើលើសពី10ដងហើយគឺលែងមានសំណួរចេញហើយអញ្ចឹងថ្ងៃទៅមុខទៀតយើងឲ្យគាត់ធ្វើតែមួយដងទេកុំឲ្យលោកគ្រូអ្នកគ្រូពិបាកដល់ម៉ោងប្រឡងគឺលោកចេញគាត់ធ្វើបានតែម្ដងគឺចប់តែម្ដងហើយគ្មានអីថាតវ៉ាលោកគ្រូខ្ញុំចូលលែងបានហើយគឺមានន័យថាគាត់តេស្តរួចរាល់ហើយប៉ុន្តែដោយសារយើងដំបូងអញ្ចឹងខ្ញុំកំណត់10ដងឲ្យគាត់ប្រឡងវិញ្ញាសាហ្នឹងហ្នឹងណាបាទហើយក្រុមការងារយើងមានពីរជំរើសខ្ញុំបានពិភាក្សាជាមួយ developer ហើយថាឲ្យគាត់តេស្តទៅបន្ទុកក្នុងចំណោម10ហ្នឹងយើងបើឲ្យទៅ10ដងហ្នឹងប្រសិនបើក្នុងចំណោម10ហ្នឹងគាត់ធ្វើមួយណាល្អជាងគេគ្រូគូទាញអាហ្នឹងជាសอบចូលតែគាត់បានបន្ទុកខ្ពស់ដើម្បីដាក់ទៅជាមុខវិជ្ជាប្រចាំខែជូនគាត់។